សំឡេងរបស់លោកនាយករដ្ឋមន្ត្រីដែលថ្លែងនៅប្រទេសទូគីត្រង់នេះបន្តិចហើយសូមឲ្យលោកសំរងស៊ីមានប្រតិកម្មតបតផងបាទប្រទេសសន្តិភាពមួយកំពុងតែដំណើរការបោះឆ្នោតចាញ់បែរជាហៅអាមេរិកបាញ់លីស៊ីលចូលក្នុងប្រទេសកម្ពុជាព្រោះមិនមែនស្លាប់ហ៊ុនសែនទេបើសិនជាមីស៊ីលអាមេរិកបាញ់ចូលប្រទេសកម្ពុជាពិតប្រាកដក្មួយត្រូវយល់រឿងគេប្រឆាំងពូនៅថ្ងៃនេះវាអត់មានរឿងអីចម្លែកតតសោះសម្រាប់ពូដោយសារក្រំតែឆ្នាំ1998គេហ៊ានឲ្យបរទេសឲ្យបាញ់មីស៊ីលចូលទៅផ្ទះពូនៅតាខ្មៅខេត្តកណ្ដាលហើយមុននោះទៅទៀតគេដើរទៅជប៉ុនគេដើរទៅបារាំងគេដើរទៅតាណាគឺតើទុកកំហល់ប្រលជួយមកកម្ពុជាដោយសារឥឡូវគេធ្វើរឿងតដែលច្រំដែរពូទៅតាណាគេហៅដោយអាដៃហ៊ុយកាដៃហ៊ុយក្បាលខៀវចឹងបាទអាដាមសំរងស៊ីមានចាញ់ឆ្នោតហើយបានអំពាវនាវអាមេរិកាំងបាញ់មីស៊ីលទៅផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមែនទេបាទខ្ញុំសោកស្ដាយមែនទេបញ្ហាប្រទេសជាតិធំប៉ុនភ្នំលោកហ៊ុនសែនមិនដែលលើកពីបញ្ហាប្រទេសជាតិលើកពីបញ្ហាបុគ្គលថាបុគ្គលខ្លួនគាត់នឹងធ្វើមានរឿងរ៉ាវអន់ចិត្តខឹងអ្នកណាបុគ្គលណានឹងធ្វើអីប៉ះពាល់គាត់អីគាត់ខឹងអ្នកដឹកនាំអីអញ្ចឹងអ្នកដឹកនាំត្រូវយកបញ្ហាប្រទេសជាតិយកមកនិយាយមិនត្រូវយកអាមនោសញ្ចេតនាខ្លួនខឹងខ្លួនខកចិត្តខ្លួនអីខឹងណាស់រឿងបុគ្គលនេះទុកមួយលើទៅអញ្ចឹងហើយបានខ្ញុំមិនដែលយករឿងផ្ទាល់ខ្លួនយករឿងបុគ្គលយករឿងគ្រួសារណាយកមកនិយាយទេខ្ញុំសូមឲ្យអ្នកទទួលខុសត្រូវចំពោះវាសនាប្រទេសជាតិណាយកបញ្ហាប្រទេសជាតិដូចជាបញ្ហាទឹកដីលោកហ៊ុនសែនមិនដែលយកមកទេយើងដែលយើងបាត់បង់ទឹកដីដែលគាត់កាត់ប្រទេសទឹកដីប្រទេសកម្ពុជាចុះហត្ថលេខាគាត់ជារណបគាត់ជាអាយ៉ងគេបកគលទឹកដីឲ្យយើងបាត់បង់ទឹកដីទៅឲ្យប្រទេសជិតខាងគាត់មិនយកមកនិយាយរឿងព្រៃឈើដែលកាប់បំផ្លាញខ្ទេចខ្ទីអស់នាំមកនៅការខូចខាតបរិស្ថានឲ្យប្រជាពលរដ្ឋជាពិសេសកសិកររងគ្រោះដោយទឹកជំនន់ដោយភាពរាំងស្ងួតដោយខ្យល់ខ្ជុះដោយបាក់ច្រាំងបែកហ្នឹងគាត់មិនដែលយកមកនិយាយទេហើយរឿងដែលសំខាន់ជាងគេបំផុតហ្នឹងគឺយុវជនអត់ការងារធ្វើប្រជាពលរដ្ឋទូទៅអត់ការងារធ្វើចំណាក់ស្រុករាប់លានអ្នកទៅប្រទេសថៃទៅស៊ីឈ្នួលគេគេធ្វើបាបគេមើលងាយគាត់អត់មានចេះដោះស្រាយបញ្ហាសេដ្ឋកិច្ចបង្កើតការងារឲ្យពលរដ្ឋខ្មែរមានការងារធ្វើលើទឹកដីប្រទេសកម្ពុជាមិនក៏មិនយករឿងនឹងយកមកនិយាយផងបញ្ហាកសិករខ្មែរគ្មានទីផ្សារលក់ស្រូវលក់អង្ករពោតសណ្ដែកដំឡូងលក់អត់ចេញចំពាក់គេវ៉ាន់កឥឡូវនៅស្រុកខ្មែរប្រជាពលរដ្ឋខ្មែរចំពាក់គេវ៉ាន់កខ្លាចទៅជាទីសកលហេរញ្ញវត្ថុអត់យកមកនិយាយទេរឿងនោះចេះតែថាសំរងស៊ីចេះកុំឲ្យតម្លៃសំរងស៊ីពេកឲ្យតម្លៃទៅប្រទេសជាតិហើយខ្លួនឯងនឹងទទួលខុសត្រូវខ្លួនឯងទៅកុំទៅយកពីអារឿងមនុស្សសែងចិត្តណាអាទឹកចិត្តខ្លួនអីខឹងណាអីសំសឹកអីណាកុំយកមកនិយាយទៀតគាត់អត់មានការទទួលខុសត្រូវទេអាចដូចឥឡូវនេះគឺអន្តរជាតិគេគៀបគាត់មែនទេគេសំពងគាត់មែនទេគេដាក់ទណ្ឌកម្មមានវិធានការបិទទីផ្សារកុំឲ្យទំនិញចេញពីស្រុកខ្មែរទៅលក់
នៅប្រទេសគេលើទីផ្សារគេដោយគ្មានកូតាគ្មានកម្រិតផងហើយគ្មានដាក់ពន្ធដារផងទណ្ឌកម្មនេះគឺសំដៅទៅហ៊ុនសែនពីព្រោះហ៊ុនសែនគាត់សម្លាប់អធិបតេយ្យបតីគាត់រំលោភសិទ្ធិមនុស្សនៅប្រទេសកម្ពុជាអញ្ចឹងហើយបើលោកហ៊ុនសែនស្រឡាញ់ប្រជារាស្ត្រអាណិតប្រជារាស្ត្រគាត់មិនត្រូវចាប់ប្រជារាស្ត្រធ្វើជាចំណាក់ខ្មាំងឲ្យប្រជារាស្ត្រតើទួលតនកម្មជំនួសគាត់ទេតនកម្មប៉ុន្តែអាដាមសំរងស៊ីតាមពិតនឹងលោកនាយករដ្ឋមន្ត្រីប្រសាសន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងគឺចាប់លោកសំរងស៊ីជាចំណាប់ខ្មាំងទៅវិញទេក្រៅទៅពីប្រទេសអឺរ៉ុបនឹងក៏បានលើកពីប្រទេសជប៉ុនដែរថាអាដាមទៅតាក់ទងជប៉ុនតាក់ទងអឺរ៉ុបនឹងហើយបានជាគេចង់ដាក់តនកម្មនេះចាប់ខ្ញុំអត់បានទេតែចាប់ប្រជារាស្ត្រខ្មែរទាំងមូលធ្វើចំណាប់ខ្មាំងចាប់ព្រះមហាក្សត្រធ្វើចំណាប់ខ្មាំងចាប់ប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាធ្វើចំណាក់ខ្មាំងសំឡងល្អដែលខ្ញុំនៅមានសេរីភាពខ្ញុំមិនអោយហ៊ុនសែនចាប់ធ្វើខ្ញុំធ្វើជាចំណាក់ខ្មាំងដើម្បីខ្ញុំចេញមុខដើរតួការពារផលប្រយោជន៍ប្រទេសជាតិការពារសិទ្ធិសេរីភាពប្រជារាស្ត្រខ្មែរខ្ញុំដឹងថាប្រជារាស្ត្រខ្មែរនៅលើទឹកដីប្រទេសកម្ពុជាលោកខ្លាចណាស់ពីព្រោះឥឡូវនេះគម្រាមកំហែងលួចសម្លាប់ចាប់ដាក់គុកអញ្ចឹងហើយបានខ្មែរនៅឯនីសមុទ្រមានទួលនីតិសំខាន់ណាអ្វីដែលប្រជារាស្ត្រមិនអាចធ្វើមិនអាចមិនហ៊ាននិយាយនៅលើទឹកដីប្រទេសកម្ពុជាយើងនៅឯនីសមុទ្រយើងមានកាតព្វកិច្ចចេញមុខតស៊ូតវ៉ាតាមគ្រប់មជ្ឈបាយអហិង្សាដើម្បីនាំមកនៅលទ្ធិប្រជាធិបតេយ្យពិតប្រាកដជូនប្រទេសកម្ពុជានាំមកនៅសេរីភាពនិងយុត្តិធម៌ជូនប្រជារាស្ត្រខ្មែរហើយឥឡូវនេះខ្ញុំមានសង្ឃឹមមិនដែលមានសង្ឃឹមខ្លាំងដោយសក្តីពីព្រោះលោកហ៊ុនសែនគាត់ធ្វើអាក្រក់ហួសហេតុយើងមិនចាំបាច់ទៅពន្យល់អន្តរជាតិថាឲ្យមកជួយខ្មែរផងទេគេឃើញខ្លួនគេគេថាលោកហ៊ុនសែនធ្វើជលហួសហេតុគាត់បានឆ្លងបន្ទាត់ក្រហមអញ្ចឹងបានគេដាក់ប្រតិកម្មហើយប្រតិកម្មជាទណ្ឌកម្មនេះគឺមិនដែលមានមុនទេមិនដែលមានពីមុនមកទេហើយខ្ញុំមិនដែលឃើញអន្តរជាតិគេរួមកម្លាំងរួមមតិគ្នាដើម្បីដាក់ទណ្ឌកម្មដើម្បីគៀបសង្កត់លោកហ៊ុនសែនបើតើលោកហ៊ុនសែនគាត់ធ្វើមិនដឹងគាត់ធ្វើប្រងើយគាត់ធ្វើដូចជាគាត់ខ្វាក់គាត់អត់ឃើញគ្រោះថ្នាក់មកដល់ទេគាត់ថាអត់អីទេប៉ុន្តែឥឡូវឲ្យគាត់ស្ដាប់គាត់ស្ដាប់ប្រធានសមាគមឬអគ្គលេខាធិការសមាគមរោងចក្រកាត់ដេរឃើញទេរោងចក្រកាត់ដេរកំពុងតែព្រួយបារម្ភសុំកុំឲ្យគេដាក់ទណ្ឌកម្មតែលោកហ៊ុនសែនដែលជានាយករដ្ឋមន្ត្រីថាអត់ខ្វល់អាណាដាក់អីដាក់ទៅមានន័យថាគាត់អត់ដឹងអីទាំងអស់គាត់និយាយបច្ចៈពីអ្នកដែលគេដឹងពីស្ថានភាពពិតប្រាកដគេសុំកុំឲ្យអន្តរជាតិដាក់ទណ្ឌកម្មគាត់ថាដាក់អីដាក់ទៅគាត់ថាដាក់អីដាក់ទៅពីព្រោះគាត់មិនព្រមកែខ្លួនបើគាត់ស្រឡាញ់ប្រជារាស្ត្រខ្មែរអាណិតកម្មករជាពិសេសកុំឲ្យគេដាក់ទណ្ឌកម្មកុំឲ្យគេបិទទីផ្សារកុំឲ្យរោងចក្រនឹងបិទគាត់ត្រូវតែកែខ្លួនគាត់ត្រូវតែឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញនឹងឲ្យអន្តរជាតិទៀមទាគេទៀមទាថាឲ្យដោះលែងទៅគុំសុខាជាមិនទាន់ឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញអរមានការរៀបចំការបោះឆ្នោតឡើងវិញដោយមានគណៈបក្សសង្គ្រោះជាតិចុះមានអីអាក្រក់សង្កេតប្រទេសជាតិល្អតើសម្រាប់ប្រជារាស្ត្រសម្រាប់សេរីភាពសម្រាប់លទ្ធិប្រជាធិបតេយ្យគឺអីគាត់មិនព្រមគាត់មិនព្រមនោះគឺគាត់នាំគ្រោះថ្នាក់ឲ្យប្រទេសកម្ពុជាគាត់នាំបញ្ហាឲ្យប្រទេសកម្ពុជាអ្នកណានាំបញ្ហាឲ្យប្រទេសជាតិអ្នកណានាំគ្រោះថ្នាក់ឲ្យប្រទេសជាតិគេហៅថាមនុស្សចង្រៃដូច្នេះគាត់មិនត្រូវធ្វើមនុស្សចង្រៃទេគាត់ត្រូវតែកែខ្លួនព្រោះថាមិនព្រមកែខ្លួនទេចុះចេញទៅបាទអាដាមសំរងស៊ីចំពោះអ្នកដែលមិនគាំទ្រលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអ្នកដែលចង់ឲ្យមានការផ្លាស់ប្ដូរនិយាយរួមទៅអ្នកដែលក្រុមដែលនិយមប្រជាធិបតេយ្យតែងតែ
សួរហើយដដែលហើយដដែលទៀតថាពេលណាទៅដែលសហគមន៍អន្តរជាតិលូកដៃមកជុលជួយដោះស្រាយបញ្ហាប្រទេសកម្ពុជាហើយឮសូរតែនិយាយហើយមិនឃើញមានលទ្ធផលអីសោះតើអាដាមសំរងស៊ីជួយជម្រាបផ្ដាល់ដំណឹងចុងក្រោយដល់ពួកគាត់បែបណាដែរបាទអន្តរជាតិគេមានមជ្ឈបាយអន្តរគមច្រើនណាស់វិធានការដែលគេចាក់គឺមិនអោយថ្នាក់ដឹកនាំគណៈបកប្រជាជនផងថ្នាក់ដឹកនាំរដ្ឋាភិបាលទៅជន់ទឹកដីប្រទេសគេដោយសហរដ្ឋអាមេរិកបានចាក់វិធានការហើយអូស្ត្រាលីរៀបចំចាក់ហើយអឺរ៉ុបចាក់ផ្ដើមចាក់ខ្លះហើយតែពង្រីកវិធានការនឹងកាន់ឲ្យមានសុពលភាពកាន់តែខ្លាំងឡើងវិសាលភាពកាន់តែខ្លាំងឡើងនឹងជាវិធានការមួយវិធានការរឹបអូសទ្រព្យសម្បត្តិរឹបអូសទ្រព្យសម្បត្តិដែលពួកអ្នកទាំងអស់នឹងបានលួចជាតិបានបំផ្លាញជាតិដូចថាលុយកាប់ឈើកាប់អីលក់ជួញដូរដីផ្លំដីពីប្រជារាស្ត្រអីហ្នឹងគេបានលុយគេយកទៅលាក់នៅអាមេរិកនៅអូស្ត្រាលីនៅអឺរ៉ុបអញ្ចឹងហើយបើយើងចាក់រឹបអូសលុយនឹងទាំងអស់នឹងវិញយកមកបកលសងប្រទេសកម្ពុជាគឺសងប្រជារាស្ត្រខ្មែរវិញប្រជារាស្ត្រខ្មែរនឹងមានទឹកចិត្តហើយប្រជារាស្ត្រខ្មែរមានទឹកចិត្តមានកម្លាំងមានមធ្យោបាយដើម្បីតស៊ូហើយម្យ៉ាងនេះទៀតមានវិធានការដូចជាវិធានការចាត់ចំពោះពាណិជ្ជកម្មគេបិទទីផ្សារហ្នឹងគឺថាលោកហ៊ុនសែនគាត់រៀបចំសេដ្ឋកិច្ចហ្នឹងគឺសេដ្ឋកិច្ចស្រុកខ្មែរហ្នឹងគឺមានភាពទុនខ្សោយណាស់ពីព្រោះអាស្រ័យលើឧស្សាហកម្មតែមួយឧស្សាហកម្មកាត់ដេរហើយឧស្សាហកម្មយើងហ្នឹងមិនអាស្រ័យលើទីផ្សារនៅស្រុកចិនទេចិនអត់មានទិញទំនិញពីយើងទេគឺយើងលក់ឲ្យអ្នកណាលក់ឲ្យប្រទេសប្រជាធិបតេយ្យលក់ឲ្យអឺរ៉ុបលក់ឲ្យសហរដ្ឋអាមេរិកដូច្នេះអឺរ៉ុបហើយសហរដ្ឋអាមេរិកគឺមានឥទ្ធិពលខ្លាំងតែទីបិទទីផ្សារគឺឧស្សាហកម្មយើងនឹងដួលហើយបើសោះឧស្សាហកម្មនឹងដួលសេដ្ឋកិច្ចនឹងដួលហើយបើសេដ្ឋកិច្ចដួលនឹងគឺហ៊ុនសែននឹងក៏ដួលដែរប៉ិនមិនដួលយូរទេឲ្យហ៊ុនសែនដួលសិនទៅយើងនឹងមានវិធានការយើងឲ្យអន្តរជាតិជួយស្ដារទាំងលទ្ធិប្រជាធិបតេយ្យស្ដារទាំងសេដ្ឋកិច្ចប្រទេសកម្ពុជាឲ្យបានល្អត្រឹមត្រូវយូរអង្វែងដើម្បីឲ្យយុវជនមានការងារធ្វើគ្រប់គ្នាមានប្រាក់ខែខ្ពស់រស់នៅបានយ៉ាងសមរម្យយ៉ាងថ្លៃថ្នូរហើយយើងនឹងអញ្ជើញពលករខ្មែរដែលចំណាក់ស្រុករាប់លានអ្នកទៅប្រទេសថៃទៅប្រទេសជិតខាងអញ្ជើញពួកគាត់ឲ្យមកធ្វើការឲ្យមកកសាងប្រទេសឲ្យមករស់រួមរស់នៅលើទឹកដីកំណត់របស់យើងទាំងអស់គ្នាវិញបាទអរគុណអាដាមសំរងស៊ីអាដាមបានលើកឡើងហើយខ្ញុំក៏គ្រាន់តែចង់ជម្រាបលោកអ្នកស្ដាប់ជាថ្មីម្ដងទៀតថាដំណើរការដែលសហគមន៍អន្តរជាតិដាក់ការគៀបសង្កត់ទៅរដ្ឋាភិបាលក្រុងភ្នំពេញដើម្បីឲ្យគោរពច្បាប់របស់ខ្លួនគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនឹងគឺចាប់ផ្ដើមជាបណ្ដាបណ្ដាហើយក៏ប៉ុន្តែប្រទេសទាំងនោះមាននីតិវិធីរបស់ខ្លួនឧទាហរណ៍សហភាពអឺរ៉ុបជាដើមទុកពេល6ខែឲ្យរដ្ឋាភិបាលឲ្យរបបក្រុងភ្នំពេញដើម្បីកែលម្អស្ថានភាពសិទ្ធិមនុស្សកែលម្អស្ថានភាពប្រជាធិបតេយ្យឡើងវិញហើយសហរដ្ឋអាមេរិកក្តីឬមួយប្រទេសអូស្ត្រាលីក្តីក៏កំពុងតែចាប់ផ្ដើមហើយក៏ប៉ុន្តែវាស៊ីពេលគឺมันអាចឆ្លើយតបតាមការចង់បានរបស់អ្នកដែលចង់ឲ្យមានការផ្លាស់ប្ដូរភ្លាមៗនោះបានទេបាទងាកទៅរឿងថ្មីទៀតអាដាមបានជ្រាបហើយហើយខ្ញុំបាទក៏បានឃើញការបង្ហោះនៅលើបណ្ដាញ Twitter របស់លោកសំរៀងស៊ីដែរលោកបានសរសេរតាក់ទងទៅនឹងអ្នកកាសែតជនជាតិអារ៉ាប៊ីសូអេឌីតម្នាក់ក៏ប៉ុន្តែគឺជាអ្នកមករស់នៅសហរដ្ឋអាមេរិកហើយជាអ្នកធ្វើអត្ថាធិប្បាយឲ្យកាសែត Washington Post អ្នកកាសែតរូបនោះគឺឈ្មោះ Jamal Khashoggi ឬមួយ Kamal Khashoggi លោក Kamal Khashoggi ហ្នឹងគឺនៅពេលដែលលោកនៅប្រទេសទូគីកាលពីថ្ងៃទី
2ទី3ខែតុលានេះលោករៀបចំសំណុំលិខិតដើម្បីការជាមួយនឹងគូដណ្ដឹងរបស់លោកជាជនជាតិទូគីក៏ប៉ុន្តែដើម្បីឲ្យរៀបការជាមួយនឹងគូដណ្ដឹងជនជាតិទូគីរបស់លោកបាននឹងលោកត្រូវតែមានលិខិតលែងលះគ្នាឲ្យដាច់ស្រឡះពីភរិយារបស់លោកភរិយាដើមរបស់លោកលោកត្រូវការទៅស្ថានទូតនៃប្រទេសអារ៉ាប៊ីសាអូឌីតដើម្បីសុំលិខិតលែងលះនោះលោកបានចូលទៅស្ថានទូតនៅប្រទេសស្ថានទូតអារ៉ាប៊ីសាអូឌីតនៅប្រទេសទូគីនៅទីក្រុងអ៊ីស្តង់ប៊ុលនឹងនៅថ្ងៃទី3ខែតុលាគឺរួមដំណើរជាមួយនឹងគូដណ្ដឹងរបស់លោកដែលជាជនជាតិទូគីផងគូដណ្ដឹងរបស់លោកហ្នឹងគេមិនឲ្យចូលទេគឺនៅឈរអីមាត់លបងស្ថានកុងស៊ុលនៃប្រទេសអារ៉ាប៊ីសាអូឌីតនៅទីក្រុងទូគីហ្នឹងលោកកាម៉ាល់ខាសូជីបានចូលតែម្នាក់ឯងហើយចូលទៅក៏បាត់ខ្លួនរហូតមកដល់ពេលនេះហើយឥឡូវនេះទើបតែរដ្ឋាភិបាលនៃប្រទេសអារ៉ាប៊ីសាអូឌីតបានសារភាពថាការពិតហ្នឹងនៅពេលដែលលោកចាម៉ាល់ខាសូជីចូលទៅក្នុងស្ថានកុងស៊ុលហ្នឹងលោកមានចំនួនទាស់តែងអីជាមួយនឹងមន្ត្រីនៃស្ថានទូតមន្ត្រីនៃស្ថានកុងស៊ុលនឹងក៏ជ្រុលដៃជ្រុលជើងទៅលោកកាម៉ាល់កាស៊ូជីនឹងក៏ត្រូវគេសម្លាប់បាត់បង់ជីវិតហើយមានសេចក្តីរាយការណ៍ថាគេត្រូវកាត់កោអត់ខ្លួនគាត់នឹងជាកងកាត់សាកសពគាត់ជាកងនឹងហើយអញ្ជូនចេញមកការដែលមានការសម្លាប់អ្នកអត្ថាធិប្បាយឲ្យកាសែត Washington Post នេះគឺធ្វើឲ្យមានការភ្ញាក់ផ្អើលដល់សហគមន៍អន្តរជាតិរហូតដល់ប្រធានាធិបតីអាមេរិកកាំងនឹងប្រកាសថានឹងដាក់ទណ្ឌកម្មលែងរកស៊ីលែងនាំអាវុធលក់អាវុធអីដល់ប្រទេសអារ៉ាប៊ីសាអូឌីតផងមិនមែនថាសហរដ្ឋអាមេរិកទេគឺនៅទូទាំងពិភពលោកតែម្ដងហើយលោកសំរងស៊ីបានចាប់អារម្មណ៍ពីចំណុចនេះហើយលោកបានបង្ហោះថាការសហគមន៍អន្តរជាតិគឺមានការទទួលខុសត្រូវដើម្បីប្រឈមមុខទល់នឹងរបបណាដែលសម្លាប់មនុស្សខុសច្បាប់ហើយនឹងយកអ្នកទាំងនោះទៅផ្ដន់ទីទួតាមច្បាប់នៅឯប្រទេសកម្ពុជាយើងនេះលោកកែមលីក៏ត្រូវគណៈអធិបាយឲ្យកាសែតមួយចំនួនស្ថាមានស្ថានីយ៍ផ្សាយសំឡេងរបស់ VTU Asia សេរីរបស់ VOD របស់ស្ថានីយ៍ផ្សាយព័ត៌មានឯករាជ្យមួយចំនួនទៀតហើយលោកក៏ស្លាប់បាត់បង់ជីវិតទៅមកដល់ពេលនេះនឹងសហគមន៍អន្តរជាតិនឹងបានស្រែកដែរប៉ុន្តែហាក់ដូចជាមិនមានសន្ទុះខ្លាំងក្លាដូចជាលោកចាម៉ាល់កាស៊ូជីទេតើលោកសំរងស៊ីដែលបង្ហោះពីរឿងលោកកាម៉ាល់កាស៊ូជីនឹងលោកមានប្រតិកម្មបែបណាដែរបាទករណីលោកបណ្ឌិតកែមលីដែលត្រូវគេសម្លាប់កាលពីឆ្នាំ2016ហើយករណីលោកចាម៉ាល់ខាជូគីដែលជាជនជាតិសាអូឌីអារ៉ាប៊ីដែលគេសម្លាប់ថ្មីថ្មីនេះប្រហែលថ្ងៃមុននេះករណីនឹងដូចគ្នាពីព្រោះទាំងលោកបណ្ឌិតកែមលីទាំងលោកចាម៉ាល់កាគូគីនឹងគឺគាត់ជាអ្នកទីទៀនរដ្ឋាភិបាលគាត់ហ៊ាននិយាយការពិតគេសម្លុតគាត់យ៉ាងម៉េចគាត់អត់ខ្លាចគាត់នៅតែនិយាយលោកបណ្ឌិតកាមលីត្រូវគេលួចសម្លាប់នៅទីក្រុងភ្នំពេញហើយលោកជនជាតិអារ៉ាប៊ីសាអូឌីតនឹងគឺគាត់ដឹងខ្លួនគាត់ចាប់ផ្ដើមព្រួយបារម្ភហ្នឹងយ៉ាងបានគាត់គេចខ្លួនទៅសហរដ្ឋអាមេរិកព្រោះគេគម្រាមគាត់គាត់ហ៊ានទីទៀនរដ្ឋាភិបាលគាត់តែរដ្ឋាភិបាលគាត់នៅតែតាមសម្លាប់ទោះជានៅសហរដ្ឋអាមេរិកនៅក្រៅប្រទេសទៅហើយក៏ដោយក៏គេដាក់អន្ទាក់ឲ្យគាត់ទៅស្ថានទូតកុងស៊ុលាទៅយកក្រដាសស្នាមអីគេចាក់នៅក្នុងស្ថានទូតកុងស៊ុលាអារ៉ាប៊ីនៅស្រុក
ី3នៅជើងគីអញ្ចឹងឃើញថាសហការពួកជនផ្ដាច់ការគឺមិនញញើតទៅចាប់ហើយទៅសម្លាប់លោកហ៊ុនសែនក៏បានប្រមានខ្ញុំដែរគាត់ថាសំរាំងស៊ីឯងអត់រួចខ្លួនទេទោះជាចេញទៅក្រៅប្រទេសឲ្យតែហ៊ានមកដល់ចិត្តប្រទេសកម្ពុជាទឹកដីណាប្រទេសនៅទ្វីបអាស៊ីគាត់នឹងបញ្ជូនភ្នាក់ងារសម្ងាត់ឲ្យទៅចាប់ខ្ញុំចាប់ខ្ញុំដោយបញ្ជូនខ្ញុំមកដោយបង្ខំយកមកប្រទេសកម្ពុជាឬមួយសម្លាប់តាមផ្លូវមានន័យថាហ៊ុនសែនគឺមានចរិតជាឃាតករមិនខុសពីឃាតករដែលកាន់អំណាចនៅក្នុងពិភពលោកក្នុងតាមប្រទេសមួយចំនួនគាត់ថាខ្ញុំមានការសោកស្ដាយករណីឃាតកម្មពីរនាក់ហ្នឹងដូចគ្នាចំពោះការសម្លាប់លោកកែមលីមានប្រតិកម្មពីអន្តរជាតិតិចតួចតិចតួចបាទថាអូសុំឲ្យស្គាល់ស្នើថាឲ្យស៊ើបអង្កេតអូមុខឃាតករឲ្យឃើញប៉ុន្តែករណីជនជាតិអារ៉ាប់នេះគឺធួនមែនតើប្រធានាធិបតីបារាំងនាយករដ្ឋមន្ត្រីប្រទេសមួយចំនួនរដ្ឋាភិបាលជាច្រើនគេទៀមទាត់ដាច់ខាតថាត្រូវតែរកមុខឲ្យឃើញហើយត្រូវតែផ្ដាល់យុតិធ្ធាជូនជនរងគ្រោះក្នុងក្រមព្រះសាបើមិនចឹងទេគេនឹងចាត់វិធានការគឺផ្ដាច់ដំណាក់ដំណងផ្លូវទូតដំណាក់ដំណងពាណិជ្ជកម្មឃើញថាគេប្រតិកម្មខ្លាំងមែនទែនគាត់ថាយើងប្រទេសតូចគេមិនសូវចាត់ចាប់អារម្មណ៍ចាប់អារម្មណ៍ព្រោះយើងអត់ព្រេងកាតបើអារ៉ាប៊ីនោះអារ៉ាប៊ីសាអូឌីតនោះគេមានព្រេងកាតដូច្នេះគេចង់ឲ្យស្ថានភាពនៅប្រទេសអារ៉ាប៊ីនោះកុំឲ្យវាចាប់យើងដូនដាប់ពេកបានគេប្រតិកម្មបែបហ្នឹងតែជាគោលការណ៍ជាការសម្លាប់មនុស្សដូចគ្នាជាអំពើឃាតកម្មនយោបាយដូចគ្នាគួរណាស់តែផ្ដាល់យុត្តិធម៌ជូនជនជាតិខ្មែរដែលជាជនរងគ្រោះដោយជនជាតិណាដទៃទៀតដែលជាជនរងគ្រោះអញ្ចឹងដែរបាទអាដាមសំរងស៊ីខ្ញុំបាទសូមអរគុណអាដាមដែលបានបកស្រាយចំណុចមួយចំនួនដែលខ្ញុំបាទបានសាកសួរនៅថ្ងៃនេះតើអាដាមមានសារអីចុងក្រោយទេដើម្បីជូនដល់អ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិគ្រប់គ្រងចលនាប្រជាធិបតេយ្យបាទខ្ញុំសូមសង្ខេបខ្ញុំថាខ្ញុំហ៊ាននិយាយថាខ្ញុំចូលប្រឡូកលើឆាកនយោបាយនៅប្រទេសកម្ពុជា25ឆ្នាំដើម្បីនាំមកនៅលទ្ធិប្រជាធិបតេយ្យនាំមកសេរីភាពនិងយុត្តិធម៌ជូនប្រជាជាតិខ្មែរការតស៊ូនេះពិបាកណាស់25ឆ្នាំឃើញបានលទ្ធផលខ្លះតែឥឡូវនេះខ្ញុំឃើញថាការតស៊ូរបស់យើងជិតដល់ទីបញ្ចប់គឺជិតទទួលបានជោគជ័យហើយពីព្រោះមិនដែលឃើញទាំងប្រជាជាតិខ្មែរយល់ទាំងអស់រួមគ្នាជំរុញឲ្យមានការផ្លាស់ប្ដូរទីក្នុងផងទោះជាយើងធ្វើអីមិនទាន់បានសម្រេចទីក្នុងប៉ុន្តែមានសម្ពាធអន្តរជាតិមានវិធានការដែលមិនដែលមានមុនពីមុនអ្នកខ្លះគេថាអូមិនដែលឃើញមិនដែលមានអាហ្នឹងវាមិនដែលឃើញមិនដែលមានពីអតីតកាលប៉ុន្តែបច្ចុប្បន្នកាលហើយអនាគតកាលដល់ខ្លីនេះយើងនឹងឃើញវិធានការដែលមិនដែលមានមិនដែលឃើញពីមុនហើយវិធានការនេះនឹងមានប្រសិទ្ធភាពដែលមិនដែលឃើញមិនដែលមានពីមុនដែរបាទអាដាមខ្ញុំបាទនៅចាំខ្ញុំបាទសម្ភារអាដាមប្រមាណសប្តាហ៍មុននេះអាដាមថាបកាសំខាន់មួយក្នុងការដែលដឹកនាំចលនាតស៊ូប្រឆាំងនឹងរបបផ្ដាច់ការហើយធ្វើឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមាននៅប្រទេសកម្ពុជានេះគឺចំណុចមួយសំខាន់នឹងគឺការរួមសាមគ្គីផ្ទៃក្នុងតើមកដល់ពេលនេះការរួមសាមគ្គីផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិនឹងបានលទ្ធផលប៉ុណ្ណាហើយជាពិសេសនៅខែក្រោយនេះឮថាមានកិច្ចប្រជុំដ៏ធំមួយរបស់គណៈបកសង្គ្រោះជាតិនៅឯអាត្លង់តានៃរដ្ឋ Georgia ផងអាដាម
ឥឡូវនេះយើងជឿជាក់ថាសម្ពាធអន្តរជាតិនឹងជំរុញឲ្យមានការដោះលែងលោកកឹមសុខាបាទពីព្រោះអន្តរជាតិគេប្រាប់ទៅហ៊ុនសែនថាបើហ៊ុនសែនចង់រួចពីទណ្ឌកម្មចង់ជៀសវាងសម្ពាធនៃការតែខ្លាំងឡើងខ្លាំងឡើងមិនទាន់ចាំបាច់ធ្វើអីក្រៅពីដោះលែងលោកកឹមសុខាបើមិនដោះលែងលោកកឹមសុខាទេមិនបាច់ទៅចែកគ្នារឿងអីផ្សេងទេអញ្ចឹងខ្ញុំសង្ឃឹមហើយជឿជាក់ថានឹងលោកកឹមសុខានឹងត្រូវបានគេដោះលែងដោះលែងឲ្យមានសេរីភាពពេញលេញសេរីភាពជាស្ថាពរឲ្យលោកអាចមកជួបខ្ញុំនៅក្រៅប្រទេសដើម្បីយើងរៀបចំក្បាលម៉ាស៊ីនគណៈបក្សសង្គ្រោះជាតិឡើងវិញបន្ទាប់ពីការដោះលែងលោកកឹមសុខាបន្ទាប់ពីសំរងស៊ីកឹមសុខាចាប់ដៃគ្នាលើកជ្រុងទៅលើដូចមុនបង្ហាញថាយើងបានធានាយើងបានពង្រឹងឯកភាពគណៈបក្សសង្គ្រោះជាតិឡើងវិញហើយពេលនោះជំនឿជាតិការទី2គឺជំរុញឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញគឺគណៈបក្សសង្គ្រោះជាតិពេលនោះយើងនឹងរៀបចំរចនាសម្ព័ន្ធយើងនៅតាមមូលដ្ឋានយើងនឹងទាមទារឲ្យក្រុមប្រឹក្សាឃុំសង្កាត់យើង5007រូបបានទទួលតំណែងជាក្រុមប្រឹក្សាឃុំសង្កាត់ជាមេឃុំជាចៅសង្កាត់ឡើងវិញដើម្បីយើងធ្វើម៉េចឲ្យកម្លាំងនៅមូលដ្ឋានរបស់យើងងើបផុសផុលឡើងវិញហើយជំរុញទៅការបោះឆ្នោតឡើងវិញដោយគណៈបក្សសង្គ្រោះជាតិចូលរួមផងដែរដោយមានការឃ្លាំមើលពីអន្តរជាតិហើយបើបោះឆ្នោតបែបហ្នឹងក្នុងលក្ខណៈបែបហ្នឹងបោះឆ្នោតត្រឹមត្រូវសេរីយុត្តិធម៌ពិតប្រាកដនោះគឺមិនឈ្នះគណៈបក្សសង្គ្រោះជាតិទេតែទោះជាយ៉ាងណាក៏ដោយគណៈបក្សសង្គ្រោះជាតិត្រូវតែរៀបចំក្បាលម៉ាស៊ីនរបស់ខ្លួនឡើងវិញក្នុងរយៈពេលលោកកឹមសុខាមិនទាន់មានសេរីភាពពេញលេញយើងត្រូវតែពង្រឹងក្បាលម៉ាស៊ីនគណៈបក្សសង្គ្រោះជាតិពីព្រោះគណៈបក្សសង្គ្រោះជាតិនឹងគឺបង្កើតដោយកឹមសុខាសំរងស៊ីបើកឹមសុខាត្រូវជាប់ពន្ធនាគារកឹមសុខាត្រូវទីចောင်းដៃចောင်းជើងមិនអាចធ្វើអីមិនអាចនិយាយអីសំរងស៊ីត្រូវតែចេញមុខឲ្យកាន់តែខ្លាំងដើម្បីពង្រឹងក្បាលម៉ាស៊ីនគណៈបក្សសង្គ្រោះជាតិអាដាមមានប្រសាសន៍ពីរចំណុចដែលខ្ញុំបាទចង់ឲ្យអាដាមបកស្រាយទី1គឺថាប្រសិនបើឯកអាដាមសំរងឯកអាដាមកឹមសុខានៅកំពុងតែជាប់ពន្ធនាគារទេគឺក៏ពង្រឹងក្បាលម៉ាស៊ីនគណៈបក្សសង្គ្រោះជាតិឡើងវិញហើយប្រសិនបើឯកអាដាមកឹមសុខាត្រូវបានគេដោះលែងពីពន្ធនាគារលោកសំរងស៊ីនឹងចាប់ដៃគ្នាជាមួយលោកកឹមសុខាដើម្បីក៏ពង្រឹងគណៈបក្សសង្គ្រោះជាតិឡើងវិញដែរដូច្នេះខ្ញុំងាកមកចំណុចដែលថាប្រសិនជាលោកកឹមសុខានៅតែជាប់ពន្ធនាគារដដែលនោះហើយពង្រឹងក្បាលម៉ាស៊ីនឲ្យលោកនឹងលោកដៃចូលទៅនឹងមានន័យថាលោកនឹងហក់ចូលមកក្នុងរចនាសម្ព័ន្ធដឹកនាំក្បាលម៉ាស៊ីននៃគណៈបក្សសង្គ្រោះជាតិឬយ៉ាងណាខ្ញុំបានបញ្ជាក់ពីដើមទីថាបន្តិចទៀតនេះលោកកឹមសុខានឹងបានទទួលសេរីភាពនឹងមកជួបខ្ញុំយើងទាំងពីរនាក់នឹងដឹកនាំគណៈបក្សសង្គ្រោះជាតិឡើងវិញដោយដើមប៉ុន្តែក្នុងខណៈក្នុងរយៈពេលបណ្ដោះអាសន្នដែលលោកកឹមសុខាមិនទាន់មានសេរីភាពពេញលេញនៅឡើយហើយពេលដែលអន្តរជាតិកំពុងតែចាត់វិធានការដើម្បីជំរុញឲ្យហ៊ុនសែនដោះស្រាយវិបត្តិប្រទេសកម្ពុជាពេលហ្នឹងគណៈបក្សសង្គ្រោះជាតិត្រូវមានក្បាលម៉ាស៊ីនដឹកនាំឲ្យបានត្រឹមត្រូវពីព្រោះយើងត្រូវតែនិយាយជាមួយអន្តរជាតិយើងត្រូវតែបដិសេធក្បាលម៉ាស៊ីនដឹកនាំហ្នឹងគឺជាលោកសំរងស៊ីមែនទេបាទក្បាលម៉ាស៊ីនដឹកនាំហ្នឹងយើងមើលថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិមាននរណាខ្លះហើយនៅសល់នរណាខ្លះយើងចាប់ផ្ដើមអ្នកណាដែលមានសេរីភាពពេញលេញគឺត្រូវរួមគ្នាដើម្បីពិគ្រោះយោបល់កំណត់យុទ្ធសាស្ត្រឲ្យអនុវត្តយុទ្ធសាស្ត្រជាមួយគ្នាលោកកឹមសុខាជាប្រធានយើងនៅតែទទួលស្គាល់លោកកឹមសុខាជាប្រធាន
ប៉ុន្តែប្រធានអត់មានសេរីភាពមិនអាចធ្វើអីបានដូច្នេះយើងបែរទៅរកអនុប្រធាន3នាក់ហើយអនុប្រធាន3នាក់មានលោកស្រីមូសុខួរមានសេរីភាពនៅសហរដ្ឋអាមេរិកលោកអេងឆៃអៀងមានសេរីភាពនៅសហរដ្ឋអាមេរិកអនុប្រធានមួយទៀតលោកប៉ុលហំខ្ញុំដឹងថាលោកប៉ុលហំក៏គាត់មិនហ៊ាននិយាយស្ដីអីច្រើនដែរប៉ុន្តែទឹកចិត្តគាត់នៅតែស្មោះត្រង់ដូច្នេះអនុប្រធានទាំង3ទោះជាម្នាក់មិនអាចធ្វើអីបានដូចគាត់ចង់ធ្វើនៅសល់2នាក់ទៀតហើយទន្ទឹមនឹងនេះខ្ញុំក៏ត្រូវតែមានតួនាទីដើម្បីជួយជោគជួយចៅជំរុញឲ្យក្បាលម៉ាស៊ីនគណៈបក្សសង្គ្រោះជាតិនេះរស់ឡើងវិញហើយចេះធ្វើការអាចចាត់វិធានការធ្វើសេចក្តីសម្រេចឲ្យទាន់ពេលវេលាបាទអរគុណអាដាមសំរងស៊ីដែលបានផ្ដល់សម្ភារដល់ខ្ញុំបាទនៅពេលនេះបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាទៅត្រឹមនេះបាទជម្រាបលាបាទបាទលោកនាងជាទីមេត្រីក្រមអ្នកឃ្លាំមើលសង្កេតឃើញថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារត្រូវរងការបំពានធ្ងន់ធ្ងរខ្លាំងពីរបបក្នុងក្រុងភ្នំពេញក្នុងរយៈពេល1ឆ្នាំចុងក្រោយនេះបន្ទាប់ពីរបបក្រុងភ្នំពេញបានរំលោភកិច្ចព្រមព្រៀង23ដុល្លារត្រង់ចំណុចបូរណភាពទឹកដីកាត់ឆ្វៀលដីនិងព្រៃឈើឲ្យប្រទេសវៀតណាមប្រធានគណៈបកមហាសាមគ្គីជាតិខ្មែរនិងជាអតីតសមាជិកចលនាតស៊ូរណសេនីយ៍រណសេជាតិរំដោះប្រជាពលរដ្ឋខ្មែររជរបខតាមជំរំខ្មែរថៃជួរភ្នំដងរែកដែលដឹកនាំដោយលោកតាសឿនសានគឺលោកញ៉ែមវ៉ាន់ថនសង្កេតឃើញថា27ឆ្នាំមកនេះរបបក្រុងភ្នំពេញបានអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីបានដោយអន់លើគឺពលរដ្ឋមានជីវភាពក្រាន់បើជាងសម័យខ្មែរក្រហមបន្តិចក៏ប៉ុន្តែស្ថានភាពនយោបាយវិញបានភង់ខ្លួនទាំងស្រុងវិលទៅរកទស្សវត្សឆ្នាំ1960និងឆ្នាំ1970ដោយសាររបបក្រុងភ្នំពេញធ្វើនយោបាយការទូតមិនអភិក្រិតដោយបោះបង់ចោលប្រទេសលោកសេរីហើយងាកទៅរកប្រទេសកុម្មុយនីសដែលធ្លាប់មានប្រវត្តិកាប់សម្លាប់ប្រជាពលរដ្ឋខ្មែរគោះរំកើជាមួយនឹងការទូតរបស់ប្រទេសទាំងអស់ហ្នឹងហើយទៅចាប់យកការទូតល្អយកលុយយកកាក់យកជំនួយបរទេសសត្វអាវុធគ្រឿងយោធាអីអីជាមួយនឹងប្រទេសកុម្មុយនីសដែលយើងធ្លាប់មានប្រវត្តិមិនល្អងល់ដែលឈឺចាប់ទូចត់ប្រជាប្រដ្ឋខ្មែរយើងរងគ្រោះស្លាប់រង្គាលនៅក្នុងប្រវត្តិពួកដែលកាន់របបផ្លាត់កុម្មុយនីសហ្នឹងប្រឡងមកហ្នឹងគឺមិនទាន់បាត់ទុំក្លិនឈឺចាប់នៅឡើយទេហើយឥឡូវវិលទៅរកព្រឹត្តិការណ៍ហ្នឹងទៀតបាទក្រៅពីស្ថានភាពកត្តាជីវភាពនិងនយោបាយដែលចែងក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីលោកញ៉ែមវ៉ាន់ថនថារបបក្រុងភ្នំពេញក៏មិនអនុម័តក៏មិនអនុវត្តត្រឹមត្រូវលើចំណុចចន់អន្តរប្រវេសគោលនយោបាយជាតិនិងបូរណភាពទឹកដីដែលមានចែងច្បាស់ក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីទាំងលោកហ៊ុនសែននិងអ្នកណែនាំពាក្យគណៈបកកណ្ដាលអំណាចនៅទីក្រុងភ្នំពេញលោកសុកអេសានអះអាងថាកិច្ចព្រមព្រៀងសន្តិភាពទីកិច្ចព្រមព្រៀងសន្តិភាពថ្ងៃ23ដុល្លារបានស្លាប់បាត់ហើយធៀបផ្សំទាំងអស់នៃកិច្ចព្រមព្រៀងបានច្របាច់បញ្ចូលក្នុងរដ្ឋធម្មនុញ្ញកម្ពុជាឆ្នាំ1993រួចហើយបាទទោះជាយ៉ាងណាលោកញ៉ែមថនថាស្ថានភាពចុះដុនដាបនៃនយោបាយកម្ពុជាសប្តាហ៍ថ្ងៃត្រូវតែអញ្ជើញម្ចាស់ហត្ថលេខីពាក់ព័ន្ធសន្ធិសញ្ញាថ្ងៃ23ដុល្លារប្រជុំឡើងវិញជាបន្ទាន់ព្រោះបើបន្តទៅទៀតលោកបារម្ភថាកម្ពុជាអាចនឹងវិលទៅរកសភាពគ្រោះថ្នាក់បាទលោកអ្នកនាងកញ្ញាទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់ VTV Asia សេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិក
នេះនឹងជាទីមេត្រីសមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថា GMAC គូសបញ្ជាក់សារជាថ្មីថាការដកហូតប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញទាំងអស់លើកលែងតែអាវុធដែលគេហៅកាត់ថា EBA របស់សហភាពអឺរ៉ុបជាបណ្ដោះអាសន្នគឺជាហេតុការណ៍ដ៏ភ្ញាក់ផ្អើលមួយសម្រាប់វិស័យឯកជនរួមទាំងវិនិយោគិនកម្មករនិយោជិតនិងអ្នកបញ្ជាទិញអគ្គលេខាធិការ GMAC លោក Ken Lu កាលពីថ្ងៃទី20ដុល្លារផ្ញើលិខិតមួយច្បាប់ជូនស្នងការពាណិជ្ជកម្មសហភាពអឺរ៉ុបគឺអ្នកស្រី Cecilia Malmström ស្នើឲ្យស្នងការពាណិជ្ជកម្មអឺរ៉ុបពិចារណាឲ្យបានម៉ត់ចត់មុននឹងធ្វើសេចក្តីសម្រេចចិត្តអំពីការដកប្រព័ន្ធអនុគ្រោះពន្ធចេញពីកម្ពុជានេះលោកខេនលូអះអាងថាសមាគមរោងចក្រកាត់ដេរត្រៀមខ្លួនរួចជាស្រេចក្នុងការផ្តល់ជូននូវការពិតបន្ថែមទៀតដល់សហភាពអឺរ៉ុបក្នុងអំឡុងពេលធ្វើដំណើរការតាមដាននេះលិខិតដដែលសង្កត់ធ្ងន់ថាការដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA ជាបណ្ដោះអាសន្នឬការសម្រេចដាក់ទណ្ឌកម្មរយៈពេលខ្លីណាមួយជាឯកតោភាគីរបស់សហភាពអឺរ៉ុបមកលើកម្ពុជានឹងបណ្ដាលឲ្យមានផលប៉ះពាល់អវិជ្ជមានរយៈពេលយូរអង្វែងដល់ជីវភាពរបស់កម្មករនិយោជិតព្រមទាំងក្រុមគ្រួសាររបស់ពួកគាត់ផងសមាគមរោងចក្រកាត់ដេរនៅកម្ពុជា GMAC លើកឡើងថារាល់ការវិវត្តទាំងអស់ដែលកម្ពុជាសម្រេចបានក្នុងរយៈពេល2ទសវត្សកន្លងទៅនេះតាមរយៈកិច្ចខិតខំប្រឹងប្រែងគ្រប់ភាគីពាក់ព័ន្ធទាំងអស់រួមទាំងដៃគូអភិវឌ្ឍន៍ដូចជាសហភាពអឺរ៉ុបផងអាចនឹងត្រូវបានបំផ្លាញចោលយ៉ាងឆាប់រហ័សប្រសិនបើសហភាពអឺរ៉ុបសម្រេចដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះបាទពាក់ព័ន្ធទៅនឹងដំណើរការនីតិវិធីដកប្រព័ន្ធអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបនេះមន្ត្រីការទូតសហភាពអឺរ៉ុបប្រាប់ថាសេចក្តីព្រាងច្បាប់ស្តីពីការដកប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជាបានធ្វើរួចរាល់អស់ហើយនៅឡើយចាំតែការសម្រេចចុងក្រោយនៅប៉ុន្មានសប្តាហ៍ខាងមុខនេះទៀតតែប៉ុណ្ណោះថ្លែងប្រាប់សារព័ត៌មាន Politico ក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះកាលពីថ្ងៃទី20ខែតុលាមន្ត្រីទាំងនោះបញ្ជាក់ថាសេចក្តីសម្រេចដកអនុគ្រោះពន្ធនេះមិនចាំបាច់មានការយល់ព្រមបន្ថែមទៀតពីសមាជិករបស់សហភាពអឺរ៉ុបនោះឡើយមន្ត្រីសហភាពអឺរ៉ុបដដែលសង្កត់ធ្ងន់ថារបបលោកហ៊ុនសែនកាន់តែជិតអស់ពេលហើយមន្ត្រីដដែលបន្តថាផ្លូវដើររបស់យើងជាមួយកម្ពុជាឈានមកដល់ចុងបំផុតហើយជាពិសេសពាក់ព័ន្ធនឹងការដកប្រព័ន្ធអនុគ្រោះពន្ធនេះយ៉ាងយូរប៉ុន្មានសប្តាហ៍ខាងមុខទៀតនេះនីតិវិធីផ្លូវការក្នុងការចាប់ផ្ដើមបញ្ឈប់ការផ្ដល់ការអនុគ្រោះពន្ធដល់កម្ពុជានឹងចាប់ផ្ដើមហើយប្រព័ន្ធដដែលប្រភពដដែលបន្តទៀតថាមិនមែនជាការគំរាមចោលទេគឺគ្រាន់តែព្រោះឮឲ្យក្តុងក្តាំងនោះឡើយបាទលោកនៅនឹងជាទីមេត្រីសង្គមស៊ីវិលសម្ដែងការព្រួយបារម្ភអំពីបញ្ហាអូសតខ្លាំងខ្លាយដែលកំពុងចរាចរលើទីផ្សារកម្ពុជាពួកគេទាមទារឲ្យក្រសួងសុខាភិបាលដាក់ចេញនូវវិធានការតាមផ្លូវច្បាប់ឲ្យបានជាក់ស្ដែងលើក្រុមហ៊ុនឬអ្នកនាំចូលផលិតផលអូសតខ្លាំងខ្លាយដោយសារនេះជាបញ្ហាធំប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋក្តីបារម្ភនេះគឺបន្ទាប់ពីក្រសួងសុខាភិបាលបានជូនដំណឹងជាបន្តបន្ទាប់អំពីផលិតផលអូសតខ្លាំងខ្លាយដែលកំពុងផ្សព្វផ្សាយលក់យ៉ាងទូលំទូលាយទាំងនៅលើទីផ្សារនិងនៅលើបណ្ដាញសង្គមប៉ុន្តែនៅមិនទាន់មានជនណាម្នាក់ត្រូវបានគេនាំខ្លួនយកទៅកាត់ទោសនៅឡើយប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមលោកសនជ័យជំរុញឲ្យក្រសួងសុខាភិបាលដាក់ចេញនូវវិធានការផ្លូវច្បាប់ឲ្យបានតឹងរ៉ឹងនិងជាក់ស្ដែងជាងពេលបច្ចុប្បន្នដើម្បីធានាថាអូសុតคล้ายๆនឹងមិនអាចចរាចរលើទីផ្សារកម្ពុជាបានតទៅទៀត
វាមានអានិញទស្សនវិជ្ជាថ្មីនៃការលេចចេញនូវរូបភាពប្រភេទពាក់កណ្ដាលឱសថពាក់កណ្ដាលអាហារបំពន់តែអានឹងមួយហើយមួយទៀតវាពាក់ព័ន្ធជាមួយនឹងប្រភេទផលិតផលជួយកម្លាំងផ្លូវភេទអីចឹងហើយពេលខ្លះទៅការផ្សាយពាណិជ្ជកម្មមួយចំនួនហ្នឹងគេបង្ហាញឲ្យឃើញថាវាអាចជាបានជំងឺបានហើយស្របពេលដែលប្រជាពលរដ្ឋកម្ពុជាយើងហ្នឹងគាត់កំពុងតែមានបញ្ហាហ្នឹងស្រាប់អញ្ចឹងទៅលើសូគេផ្សព្វផ្សាយអំពីភាពអស្ចារ្យនៃផលិតផលមួយនឹងមួយហ្នឹងចាប់ផ្ដើមរត់ទិញហ៎ពេលដែលឱកាសនៃការចែកចាយនឹងវាទលំទលាយបែបនេះវាមានទាំង offline មានទាំង online ធ្វើឲ្យវិធានការនៃការបង្ក្រាបនោះវាមិនអាចទៅបានទេដោយសារអីដោយសារនៅនឹងជាទីមេត្រីតើលោកសំរៀងស៊ីដែលជាតួឯកមួយក្នុងរឿងស្ថានភាពនយោបាយកម្ពុជានេះមានយោបល់យ៉ាងណាទៅនឹងអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថ្ងៃនេះបាទជាបន្តទៅទៀតនេះយើងនឹងភ្ជាប់លោកសំរៀងស៊ីពីទីក្រុងប៉ារីដែលលោកនឹងចូលរួមជាមួយយើងតាមប្រព័ន្ធវីដេអូ Skype ខ្ញុំបាទសូមជម្រាបសួរអាដាមសំរៀងស៊ីបាទបាទលោកសំរៀងស៊ីខ្ញុំចង់ចាប់ផ្ដើមពីសេចក្តីបញ្ចប់មិញនេះរបស់អ្នកវិភាគនយោបាយម្នាក់នៅប្រទេសកម្ពុជាថាមិនយូរមិនឆាប់ទេអាចនឹងមានដំណោះស្រាយថ្មីទៅបាត់តែពេលនេះហាក់ដូចជាភាគីពីខាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកែកយ៉ាងដាច់ណាត់ក៏ដោយចុះតែចំពោះលោកសំរៀងស៊ីវិញលោកមានទស្សនៈបែបណាដែរបាទខ្ញុំយល់ឃើញថាលោកហ៊ុនសែនត្រូវតែចរចាថ្ងៃណាមួយជៀសមិនផុតទេព្រោះសម្រាប់គាត់វាលក្ខធៀបតែពីរឬមួយចុះចេញពីតំណែងដោយស្ម័គ្រចិត្តឬមួយចុះចេញពីតំណែងដោយគេបង្ខំអញ្ចឹងជៀសមិនផុតទេទាំងឥឡូវស្ថានភាពអាចអំណោយផលឲ្យមានការចរចាឲ្យលោកហ៊ុនសែនចុះចេញពីតំណែងដោយស្ម័គ្រចិត្តតែបើគាត់មិនព្រមគាត់នៅតែអូសបន្លាយស្ថានភាពនឹងប្រែប្រួលហើយនឹងបង្ខំឲ្យគាត់ចុះចេញពីតំណែងទោះជាគាត់មិនចង់គាត់ចង់ក្រាញទៀតតែមិនអាចធ្វើទៅបានទេលោកសំរងស៊ីតើមានកត្តាណាខ្លះដែលលោកហ៊ានបកស្រាយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគ្មានជំរឿសអ្វីក្រៅតែពីការចរចាឬមួយក្រៅតែពីការចុះចេញពីតំណែងនឹងនៅពេលដែលលោកបានរំលាយគណៈបកប្រឆាំងរបស់លោកបានរួចជាស្ថាពរបិទស្ថាប័នព័ត៌មានឯករាជ្យនឹងបានជាស្ថាពរហើយបំបិទមាត់សង្គមស៊ីវិលខ្លះដែលយើងទូរស័ព្ទបែបណាក៏ដោយក៏លោកនៅតែមិនហ៊ាននិយាយដែរនៅពេលនេះក្នុងករណីដែលលោកហាក់ដូចជាមើលទៅគ្រប់ដណ្ដប់បានគ្រប់ស្ថាប័នរួចអស់ហើយហើយចាប់ផ្ដើមយកចិត្តទៅលើពួកកម្មកកាត់ដេររោងចក្រហើយហាក់ដូចជាអ្វីក៏ដោយចុះហាក់ដូចជាលោកនៅត្រួតពិនិត្យបានសពគ្រប់រួចទៅហើយហេតុអីបានជាលោកមានយោបល់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគ្មានជំរឿសនោះប្អាយលើកតាណាខ្លះដែលថាគ្មានជំរឿសបាទកតាពីរកតាប្រជារាស្ត្រខ្មែរហើយកតាសហគមន៍ដោយសារតែគាត់ធ្វើជ្រុលហួសហេតុធ្វើអាក្រក់ធ្វើប្រេងផ្សៃតែមិនដែលមានទេពីមុនគាត់ទើបតែប្រព្រឹត្តអំពើប្រេងផ្សៃហួសហេតុទាំងអស់ហ្នឹងបានធ្វើឲ្យប្រជារាស្ត្រខ្មែរកាន់តែធុញទ្រាន់នឹងគាត់កាន់តែស្អប់គាត់កាន់តែចង់ឲ្យមានការផ្លាស់ប្ដូរកាលមុនការបោះឆ្នោត2013យើងបាននិយាយថាប្រជាពលរដ្ឋពាក់កណ្ដាលនគរដែលចង់ឲ្យលោកហ៊ុនសែនចុះចេញពីតំណែងតែឥឡូវមិនមែនពាក់កណ្ដាលនគរទេគឺនគរទាំងមូលដែលចង់ឲ្យលោកហ៊ុនសែនចុះចេញពីតំណែងពីព្រោះគាត់ធ្វើអ្វីចុងក្រោយនេះគឺប្រជារាស្ត្រខ្មែរមិនអាចទទួលយកបានគាត់ធ្វើបាបរាជគាត់បំផ្លាញជាតិគាត់លក់ទឹកលក់ដីលក់ព្រៃលក់ខ្ទេចលក់ខ្ទីហើយរះវេទនារះខ្មែរឥឡូវនេះរងគ្រោះយ៉ាងធ្ងន់ធ្ងរជាទីបំផុតគ្មានដំណាចាំឲ្យគាត់នៅកាន់អំណាចបែបនេះគាត់ជាជនអង្គក្រឹតជាជនក្បត់ជាតិជាជនបំផ្លាញជាតិខ្មែរទាំងអស់ចង់ឲ្យគាត់ចុះចេញពីតំណែងបើមានសិទ្ធិសេរីភាពនិយាយតាមយោបល់ពិតប្រាកដរបស់ម្នាក់ៗ
ខ្មែរម្នាក់ម្នាក់ហើយដោយមានសិទ្ធិបោះឆ្នោតដោយសេរីដោយយុត្តិធម៌នឹងកត្តាទី1គឺប្រជាជាតិខ្មែរកត្តាទី2គឺសហគមន៍អន្តរជាតិគាត់ប្រព្រឹត្តអំពើប្រីផ្សៃជាទីបំផុតគេយល់ឃើញថាគាត់ជាមនុស្សកំសាកគាត់មិនមែនជាមនុស្សខ្លាំងទេគឺមនុស្សខ្លាំងគឺហ៊ានតទល់ជាមួយគូប្រកួតតទល់ការតាមរយៈការបោះឆ្នោតត្រឹមត្រូវបោះឆ្នោតដែលមានគូប្រកួតចូលរួមប្រកួតស្មារតីគ្នាតែផ្ទុយទៅវិញគាត់កំចាត់គូប្រកួតគាត់រំលាយគណៈបក្សសង្គ្រោះជាតិគាត់បិទវិឈូបិទសារព័ត៌មានគាត់ដេញអង្គការក្រៅរដ្ឋាភិបាលអង្គការអន្តរជាតិដូចជា NDI ហើយគាត់រៀបចំឆាកល្ខោនមួយជាការបោះឆ្នោតលេងសើចដែលគ្មាននរណាទទួលស្គាល់ទេដូច្នេះពិភពលោកទាំងមូលនឹងកាត់កាល់គាត់គឺគេមិនអាចរកអានបានទេជនប្រជាជនប្រិយផ្សាយជនកំសាកដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាបាទលោកសំរិទ្ធីមានប្រសាសន៍ថាប្រជាពលរដ្ឋខ្មែរមិនពេញចិត្តនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពេញនគរក៏ប៉ុន្តែទន្ទឹមនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់ដូចជាមានមោទនភាពណាស់លោកថាលោកទៅទីណាក៏ដោយប្រជាពលរដ្ឋរត់អោបគាត់ហើយសុំថតជាមួយគាត់ដែលគេប្រើភាសាអង់គ្លេសថា selfie សុំថតរូបជាមួយគាត់ហើយថ្មីថ្មីនេះគាត់មានប្រសាសន៍ថានៅពេលដែលគាត់អញ្ជើញទៅប្រទេសអូស្ត្រាលីគ្មានពេលណាចោចាជាមួយអ្នកអ្នកណាទាំងអស់ប៉ុន្តែគាត់នឹងចំណាយពេល selfie ថតជាមួយនឹងប្រជាពលរដ្ឋតើអ្វីដែលហើយយើងក៏បានឃើញគ្រប់គ្នាលោកទៅតាណាក៏ដោយចុះប្រជាពលរដ្ឋនាំគ្នាមករត់អោបលោកសុំថតរូបជាមួយលោកតើនឹងមិនបញ្ជាក់ថាមានមនុស្សនៅតែមានមនុស្សឆ្លាញ់គ្រប់គ្រងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេនេះជាឆាកល្ខោនសក្ដិសាទជនប្រដការមួយថ្ងៃមុនធ្លាក់ពីតំណែងក៏រៀបចំឆាកល្ខោនបែបនឹងដែរឲ្យគេមកមកចោលឲ្យមកអោបមកថើបមកនិតជគងប៉ុន្តែនេះជាឆាកល្ខោនទេគ្មានមាននៃអ្វីទាំងអស់នៃនឹងគឺជំរឿនចិត្តនៃប្រជាពលរដ្ឋម្នាក់ម្នាក់ក្នុងបេះដូងក្នុងក្រអៅបេះដូងរបស់ជនជាតិខ្មែរម្នាក់ម្នាក់តើគេយល់យ៉ាងម៉េចឥឡូវនេះខ្ញុំដឹងថានៅប្រទេសកម្ពុជាមនុស្សខ្លាចអត់ហ៊ាននិយាយទេពីព្រោះហ៊ានតែនិយាយគេចាប់ដាក់គុកហ៊ានសម្ដែងមតិតាម Facebook ជាដើមគេចាប់ដាក់គុកមិនមែនជាទឹកចិត្តប្រជាពលរដ្ឋដោយស្មោះត្រង់ទុកទឹកចិត្តពិតប្រាកដទេដែលបង្ហាញថាខ្លួនចូលចិត្តលោកហ៊ុនសែននោះដោយសារលោកហ៊ុនសែនដឹងថាគេមិនចូលចិត្តគាត់បានគាត់ត្រូវការឲ្យគេរៀបចំឆាកល្ខោនហើយនៅប្រទេសអូស្ត្រាលីតែចឹងដែរគាត់សំឡុតនិស្សិតខ្មែរថាឲ្យទៅទទួលគាត់ហើយមិនមែនតែប្រទេសអូស្ត្រាលីដឹកតាមយន្តហោះពីប្រទេសញូហ្សេឡង់ទីណាប្រទេសណាដែលមានកូនសិស្សខ្មែរដែលទទួលអាហារូបករណ៍អាចបន្តការសិក្សាដោយសាររដ្ឋាភិបាលទីក្រុងភ្នំពេញជាអ្នកជ្រើសរើសគេបានប្រមាណនិស្សិតខ្មែរថាបើមិនគ្រប់គ្រងហ៊ុនសែនមិនទៅទទួលហ៊ុនសែនទេគេអាចផ្ដាច់អាហារឧបករណ៍នេះជាអង្គើកំសាកមួយទៀតដែលសម្រាប់គេអត់ចូលចិត្តខ្លួនតែសម្រាប់គេឲ្យគេមកទទួលខ្លួនសម្រាប់ផ្ដាច់អាហារឧបករណ៍ហើយអាចធ្វើឲ្យបងប្អូននិស្សិតកូនក្មួយនិស្សិតទាំងអស់នោះបាត់បង់សិទ្ធិរស់នៅប្រទេសអូស្ត្រាលីប្រទេសញូហ្សេឡង់បានអ្នកទាំងអស់នោះទៅដោយភ័យ
ភ័យហើយមិនគ្រប់គ្រាន់ទេលោកហ៊ុនសែនបានផ្ដល់លុយអ្នកមកពីចិត្តមកពីឆ្ងាយគឺរាប់រយដុល្លារចូលដល់ពាន់ដុល្លារម្នាក់ម្នាក់តើមិនគិតដល់ប្រជារាស្ត្រខ្មែរប្រជារាស្ត្រដែលកំពុងតែអត់ឃ្លាននៅប្រទេសកម្ពុជាណោះមិនបាច់ចាំបាច់ទៅទិញទឹកចិត្តឲ្យអ្នកអ្នកដែលនៅក្រៅប្រទេសឲ្យទៅទទួលគាត់អបអសាទរគាត់ចុះតែជាពលរដ្ឋដែលគាត់ត្រូវទទួលខុសត្រូវអំពីជីវភាពរស់នៅមិនក៏បលែងពួកគាត់ចោលមិនក៏បោះបង់ប្រជាពលរដ្ឋយ៉ាងនោះឲ្យនៅក្រពេទ្យនីគាត់តែយកលុយមករៀបចំឆាកនៅខោនដោយគុណសានកំពុងតែធ្វើនេះបាទបាទតកតងនឹងអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាមានអ្នកគាំទ្រច្រើននេះពីម្សិលមិញម្សិលមួយថ្ងៃនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានរំលឹកអំពីរឿងអ្នកដែលចូលចិត្តលោកតាមបណ្ដាញសង្គម Facebook ដែរលោកមានប្រសាសន៍ថាការដែលគាត់កាន់ជានាយករដ្ឋមន្ត្រីយូរជាងគេសឹងតែយូរជាងគេនៅតំបន់អាស៊ាននេះលោកលើកថាលោកកាន់យូរទីជាងគេទី2បន្ទាប់ពីប្រទេសប្រ៊ុណេហើយលោកថានៅពេលដែលលោកបានកាន់តំណែងជាន់ខ្ពស់យូរបែបនេះលោកមានមនុស្សចូលចិត្តច្រើនណាស់មិនមែនមាននៅតែក្នុងប្រទេសទេហើយគាត់ក៏បានឌឺដងទៅលោកសំរងស៊ីវិញដែរថាចំណែននឹងគាត់ដែលមានគេចូលចិត្តច្រើនហើយរហូតទៅប្រដឹងដល់ក្រុមហ៊ុន Facebook ទៀតផងតាក់ទងក្នុងរឿងនេះខ្ញុំចង់សួរបន្តិចថាតើការដែលប្រដឹងផ្ដល់លោកនាយករដ្ឋមន្ត្រីទៅលើក្រុមហ៊ុន Facebook ដើម្បីឲ្យបញ្ជាក់អំពីតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទិញឡៃមែនឬមិនមែនយកលុយទៅប្រើប្រាស់ដើម្បីប្រើប្រព័ន្ធ Facebook នឹងដើម្បីប្រើប្រាស់ក្នុងន័យនយោបាយក្នុងន័យគៀបសង្កត់សិទ្ធិមនុស្សអីជាដើមតើមកដល់ពេលនេះមានលទ្ធផលអីខ្លះហើយលោកសំរងស៊ីបាទខ្ញុំសូមផ្ដាំទៅលោកហ៊ុនសែនវិញថាមិនចាំបាច់និយាយច្រើនទេព្រោះថាលោកហ៊ុនសែនជឿថាគេស្រឡាញ់គាត់ច្រើនភ្លុកទឹកភ្លុកដីនោះហេតុអ្វីក៏គាត់ខ្លាចមិនឲ្យមានការបោះឆ្នោតត្រឹមត្រូវហេតុអ្វីក៏គាត់ចាំបាច់ទៅរំលាយគណៈបក្សសង្គ្រោះជាតិហេតុអ្វីបានគាត់ទៅចាំបាច់ចាប់លោកកឹមសុខាដាក់គុកបំបិទមាត់អ្នកកសែតគម្រាមគេបំផិតបំភ័យគេដូច្នេះលោកហ៊ុនសែននិយាយនេះដូចថាវាមិនសមហេតុសមផលបើគេស្រឡាញ់គាត់សម្លាញ់ច្រើនបែបដូចជាគាត់អះអាងបោះឆ្នោតទៅខ្លាចអីខ្លាចអីបើគាត់បោះឆ្នោតត្រឹមត្រូវហើយលទ្ធផលចេញមកបែបណាអានឹងយើងទទួលស្គាល់ទាំងអស់គ្នាអ្នកឈ្នះគឺឈ្នះដោយចិត្តយុះហើយអ្នកចាញ់ក៏អស់ចិត្តដែរហើយអន្តរជាតិគេមកត្រួតពិនិត្យគេឃើញលទ្ធផលសល់ថាសល់ខ្មៅខាខ្មៅរឿងនេះវាចប់ត្រឹមប៉ុណ្្នឹងហើយតើលោកហ៊ុនសែនចាំបាច់មកធ្វើប្រើអំណាចផ្ដាច់ការច្រងេងច្រងាងប្រមាណខែនេះមិនក៏ចាំបាច់ធ្វើអញ្ចឹងបោះឆ្នោតឲ្យត្រឹមត្រូវទៅកុំទៅយកអីអាប្រព័ន្ធអីណា Facebook ដែលគាត់ទិញណាគេដឹងដែរទិញរាប់លាន like ខ្លាំងខ្លាយគាត់ឲ្យកូនចៅគាត់មួយគាត់ជួលមនុស្សឲ្យបើកគណនីខ្លាំងខ្លាយគណនី Facebook ខ្លាំងខ្លាយនឹងគឺដើម្បីតែផ្ដល់ការហៅថាការគាំទ្រហៅថា like ទៅឲ្យគាត់ហើយអត់មាន Facebook ទៅគេចេះមើលដែរអាអគ្គនីខ្លាំងខ្លាយដែលបើកក្រំតែផ្ដល់ like ក្រំតែ share គាត់ទៅគាំទ្រហ៊ុនសែនពិតវាអត់មានសកម្មភាពអ្វីទៀតអគ្គនីពិតប្រកបរបស់មនុស្ស
ពិតប្រាកដគឺគេមានសកម្មភាពគេមានមិត្តភក្តិគេរាប់មិនអស់គេឆ្លើយឆ្លងគ្នាទៅវិញទៅមករឿងផ្សេងផ្សេងអានេះអត់ទេអាកញ្ញានីហ៊ុនសែនកញ្ញានីខ្លាំងខ្លាយហ៊ុនសែនជួលគេឲ្យបើកនោះគឺអត់មានធ្វើអីទេបើកតែបីតែ like ទំព័រ Facebook ហ៊ុនសែនតែប៉ុណ្ណឹងដូច្នេះ Facebook ក៏គេដឹងហើយតែរឿងចឹងចឹងនោះហ៊ុនសែនអត់ណាចាំបាច់ប្រើមជ្ឈបាយថោកទាបអញ្ចឹងមជ្ឈបាយថ្លៃថ្នូរតែមួយពិតប្រាកដគឺឲ្យមានការបោះឆ្នោតត្រឹមត្រូវដោយសេរីដោយយុត្តិធម៌តែគាត់ខ្លាចគាត់គិតទេគាត់មិនហ៊ានបោះឆ្នោតទេអញ្ចឹងគឺគាត់ខ្សោយមនុស្សយើងអ្នកដឹកនាំខ្លាំងគឺខ្លាំងដោយសារការគ្រប់គ្រងពីប្រជារាស្ត្រហើយបើយើងមានការគ្រប់គ្រងពីប្រជារាស្ត្រយើងអត់ខ្លាចការប្រកួតប្រជែងទេយើងអត់ខ្លាចឲ្យមានការបោះឆ្នោតត្រឹមត្រូវទេតែលោកហ៊ុនសែនខ្លាចខ្លាចការប្រកួតប្រជែងខ្លាចការបោះឆ្នោតត្រឹមត្រូវគាត់បានតែយកកងកម្លាំងប្រដាប់អាវុធគ្នាគាត់ប្រមាណអ្នកកូនចៅគាត់ឬសូម្បីតែកងកម្លាំងប្រដាប់អាវុធនោះគាត់ឈប់ទុកចិត្តទៀតគាត់ត្រូវតែលើកកូនចៅកូនក្មួយអីគាត់ពីព្រោះតែហ៊ានឲ្យយល់ហើយខ្ញុំបានអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធខ្ញុំស្ដាប់បញ្ជាជនផ្ដាច់ការបើជនផ្ដាច់ការបញ្ជាឲ្យបាញ់សម្លាប់ប្រជាពលរដ្ឋស្លូតត្រង់ដែលគ្នាត្រង់តែទៀងទាសិទ្ធិសេរីភាពទៀងទាយុត្តិធម៌ធ្វើបាតុកម្មដោយសន្តិវិធីអហិង្សាសូមឲ្យបងប្អូនកងកម្លាំងប្រដាប់អាវុធខ្ញុំស្ដាប់បញ្ជាជាពួកជនផ្ដាច់ការទៅសម្លាប់ខ្មែរគ្នាឯងសូមបងប្អូនឈរខាងប្រជារាស្ត្រកុំឈរខាងជនផ្ដាច់ការឥឡូវនឹងហ៊ុនសែនគាត់ភ័យគាត់ច្រឡាក់ទាប់ច្រឡាក់អីគាត់បន្តតម្លើងឆ្នាំតរៈសក្តកូនចៅគាត់ទៅគ្នាគាត់ទៅប្រមាណអ្នកគ្រួក្រុមគ្រួសារគាត់ហ្នឹងមានន័យថាគាត់ភ័យមែនចឹងគាត់ខ្លាចសូម្បីតែឥឡូវនេះមិនមែនខ្លាចតែសំរងស៊ីទេឈ្មោះសំរងស៊ីរូបថតសំរងស៊ីសំលេងសំរងស៊ីស្រមោលសំរងស៊ីតែគាត់ខ្លាចដែរបើគាត់សឿងលែងលោកកឹមសុខាពីពន្ធនាគារទៅលុបអាសេចក្តីសម្រាប់តារាការអាចង់របស់គាត់យើងទៅប្រកួតប្រជែងនៅលើទឹកដីប្រទេសកម្ពុជាទាំងអស់គ្នាទៅឲ្យអន្តរជាតិមកជួយមើលការបោះឆ្នោតត្រឹមត្រូវទៅតែគាត់អត់ហ៊ានទេអញ្ចឹងការពិតប្រឈមមុខប្រឈមជាមួយនឹងការពិតគាត់មិនហ៊ានទេការពិតគឺគេស្អប់គាត់ទូទាំងប្រទេសនៅមណ្ឌលគរសុខខ្មែរមិនមែនពាក់កណ្ដាលដូចកាល2013ទេ2018នេះគឺគេស្អប់គាត់ទូទាំងប្រទេសហើយអ្វីដែលគាត់រៀបចំជាឆាកល្ខោនឲ្យគេមកអេតអបគេមកថតរូបឯងជាមួយគាត់ទិញអា like ខ្លាំងខ្លាយ Facebook ឲ្យគេបើកកណនីខ្លាំងខ្លាយវាគ្មាននៃតតិសោះបង្ហាញសារជាតិគឺខ្លួនសែនជាមនុស្សខ្លាំងខ្លាយធ្វើអ្វីគឺខ្លាំងខ្លាយបន្លំរហូតបាទតើលោកមានដំណឹងអ្វីថ្មីទេតកតងទៅនឹងបណ្ដឹងរបស់លោកទៅកាន់ក្រុមហ៊ុន Facebook បាទមានគឺថាច្បាប់អាមេរិកតម្រូវឲ្យក្រុមហ៊ុនអាមេរិកដែលមានទីតាំងនៅលើទឹកដីសហរដ្ឋអាមេរិកត្រូវតែផ្ដល់ព័ត៌មានទិន្នន័យអ្វីតកតងទៅនឹងការងាររបស់គេអាជីពរបស់គេហើយគឺអាជីពនឹងនាំមកនៅភាពអយុត្តិធម៌ដូចជារូបខ្ញុំនៅប្រទេសកម្ពុជាត្រូវហ៊ុនសែនប្តឹងថាខ្ញុំបរិហារគេគាត់ពីព្រោះខ្ញុំបានលើកឡើងលាតត្រដាងថាគាត់ទិញឡាយខ្លាំងខ្លាយគាត់ឲ្យគេបើកកញ្ញានីខ្លាំងខ្លាយដើម្បីគ្រប់គ្រងគាត់របៀបខ្លាំងខ្លាយរបៀបថោកទាបគាត់ប្តឹងថាខ្ញុំបរិហារគេគាត់
ប៉ុន្តែ Facebook គេអាចដឹងគេអាចដឹងថាលោកហ៊ុនសែនទិញ like ខ្លាំងខ្លាំងលោកហ៊ុនសែនគាត់ចាយចំណាយលុយប្រមាណដូចមួយថ្ងៃគាត់ចាយ $15,000 មួយថ្ងៃ $15,000 លុយហ្នឹងគាត់បង់ឲ្យ Facebook ដូចជា Facebook គេដឹងគាត់មិនអាចលាក់បាំងទេគាត់ចំណាយយកលុយជាតិយកទៅចំណាយគាត់ថាអត់ទេគាត់ថាខ្ញុំបរិហារគេគាត់ប៉ុន្តែ Facebook ដែលទទួលលុយពីគាត់ណោះអាចបញ្ជាក់ថាគាត់ចំណាយមែនហើយចំណាយឲ្យទៅ Facebook គេអាចបញ្ជាក់ថាគេបានទទួលលុយនឹងមែនព្រោះវាមានតែពីរនាក់ដឹងពិតប្រាកដហ៊ុនសែនហើយនឹង Facebook ព្រោះហ៊ុនសែនបដិសេធ Facebook អាចបញ្ជាក់ថាអ្វីដែលសំរងស៊ីនឹងនិយាយគឺជាការពិតបាទលោកសំរងស៊ីឥឡូវតាក់ទងទៅនឹងអ្វីដែលលោកសំរងស៊ីកំពុងតែធ្វើវិញហើយលទ្ធផលដែលទទួលបាននៅពេលនេះលោកបានបង្កើតចលនាសង្គ្រោះជាតិមួយហើយគោលដៅសំខាន់បំផុតនៃចលនាសង្គ្រោះជាតិមួយនឹងគឺថាជំរុញធ្វើបែបណាឲ្យមានការដោះលែងលោកកឹមសុខាឲ្យលោកប្រហែលជាបានជ្រាបហើយថ្ងៃនេះនៅពេលដែលលោកកឹមសុខាបានជាប់ពន្ធនាគារលើសពី6ខែតាមច្បាប់អនុញ្ញាតរួចទៅហើយនោះស្រាប់តែមានការបន្ថែម6ខែទៀតដាក់ជាប់ឃុំ6ខែទៀតដោយមិនកាត់ក្តីលោកកឹមសុខាសោះតើលោកសំរងស៊ីមានទស្សនៈបែបណាដែរចំពោះការដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនព្រមបញ្ជាតុលាការរបស់លោកឲ្យកាត់ក្តីលោកកឹមសុខាសោះនឹងហើយទុកលោកកឹមសុខាឥឡូវ6ខែហើយជាប់6ខែទៀតនឹងតើលោកមានទស្សនៈបែបណាដែរតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងលេងល្បែងអីដែរពេលនេះនេះសោះឲ្យឃើញថាគាត់ខ្លាចសំរងស៊ីនិងខ្លាចកឹមសុខាឥឡូវនេះកឹមសុខាជាប្រធានគណៈបកសង្គមជាតិគាត់រំលាយគណៈបកសង្គមជាតិគាត់ចាប់លោកកឹមសុខាដាក់គុកតែគាត់មិននឹកស្មានថាគណៈបកសង្គមជាតិរស់ឡើងវិញហើយដោយខ្ញុំបានបង្កើតចលនាសង្គមជាតិចលនាសង្គមជាតិនេះធ្វើឲ្យគណៈបកសង្គមជាតិរស់ឡើងវិញពីមុនគាត់ដេកអត់ទូអេកាលគណៈបកសង្គមជាតិកំពុងតែខ្លាំងឡើងខ្លាំងឡើងអញ្ចឹងហើយបានគាត់រំលាយគណៈបកសង្គមជាតិចាប់លោកកឹមសុខាដាក់គុកគាត់ដេកលក់ដែលលោកស្រួលវិញតែបន្ទាប់ពីខ្ញុំបង្កើតចលនាសង្គ្រោះជាតិឥឡូវនេះគាត់ដេកលេងលក់វិញទៀតហើយគាត់ចងេងចងាដោយខ្មោចចូលវិញទៀតហើយបងប្អូនមើលតែប្រតិកម្មរបស់គាត់ទៅអញ្ចឹងគាត់ធ្វើបាបនរណាបានគាត់ធ្វើបាបគាត់ប្រើតុលាការអាយ៉ងរបស់គាត់នេះហើយមិនមែនជាលោកកឹមសុខាទេតែជារៀនខ្មែររងគ្រោះដោយតុលាការអាយ៉ងនេះគឺតឡាការនេះបំរើចំណេះមានអំណាចប្រើអំណាចបដិការអ្នកមានលុយធ្វើបាបមនុស្សស្លូតត្រង់ធ្វើបាបប្រជារាស្ត្រតូចតាចប្រជារាស្ត្រក្រីក្រប្រជារាស្ត្រដែលរងទុក្ខវេទនាដោយសារតឡាការនេះដូច្នេះទាំងលោកកឹមសុខាទាំងខ្ញុំសំរងស៊ីដែលត្រូវតឡាការអាចារ្យផ្ដំជាទុកដោយអយុត្តិធម៌នេះយើងក្រំតែជានិមិត្តរូបទេគាត់តែទីគីផ្ដោតអារម្មណ៍មកលើករណីគឹមសុខាករណីសំរងស៊ីតែតាមពិតនោះប្រជាពលរដ្ឋរាប់ម៉ឺនរាប់សែនរាប់លាននេះដែលរងគ្រោះដោយតុលាការអាយ៉ងរបស់លោកហ៊ុនសែនលោកហ៊ុនសែននេះគាត់ប្រើបានតែតុលាការអាយ៉ងដើម្បីកម្ចាត់គូប្រកួតរបស់គាត់តែគេមើលមកអ្នកក្រៅទាំងប្រជារាស្ត្រខ្មែរទាំងអន្តរជាតិមើលមកឃើញថាលោកហ៊ុនសែនជាមនុស្សកំសាកមនុស្សថោកទាបណាអាងតែកម្លាំងបាយកម្លាំងទាត់ហើយយកតឡាការអាយ៉ងកម្ចាត់គូប្រកួតរបស់ខ្លួនអត់មានអ្វីគួរឲ្យគួរឲ្យគោរពទេជួយទៅវិញគ
គេមើងងាយស្រុកខ្មែរឥឡូវនេះអន្តរជាតិគេមើងងាយគេថាស្រុកខ្មែរអីក៏ប្រេងផ្សាយមកណាខ្ញុំឆ្លើយតែវិញថាមិនមែនស្រុកខ្មែរប្រេងផ្សាយទេយើងមានមេដឹកនាំប្រេងផ្សាយលោកហ៊ុនសែនទេប្រេងផ្សាយនោះអញ្ចឹងហើយបានយើងត្រូវស្ដារកិត្តិយសប្រទេសកម្ពុជាកុំឲ្យអន្តរជាតិគេមើងងាយដោយសារលោកហ៊ុនសែននឹងគាត់មានវិជ្ជាថោកទាបបាទបាទលោកសំរងស៊ីបានលើកពីខាងដើមមិញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពេលនេះកំពុងតែប្រឈមមុខនឹងបញ្ហាធំពីរបញ្ហាទី1គឺប្រជារាស្ត្រខ្មែរមិនមែនកលាស់នគរទេបើតាមប្រសាសន៍របស់លោកសំរៀងស៊ីថាប្រជារាស្ត្រខ្មែរមិននគរតែម្ដងដែលមិនពេញចិត្តនឹងលោកហ៊ុនសែនកត្តាទី2ទៀតគឺថាសហគមន៍អន្តរជាតិក៏មិនពេញចិត្តដែរដាក់គំនាបហើយនឹងកាត់ការលោកហ៊ុនសែនចោលទៀតតើចំណុចពីរនេះវាគ្រប់គ្រាន់ណាស់ទៅហើយក្នុងការដែលដាក់ទណ្ឌកម្មលោកហ៊ុនសែនហេតុអីចាំបាច់តែចរចាជាមួយលោកហ៊ុនសែនទៅបើប្រជារាស្ត្រមិនគ្រប់គ្រងលោកអាចនឹងធ្លាក់ឆ្នោតហើយបើសិនជាហើយណាមួយទៀតធ្លាក់ឆ្នោតហើយអន្តរជាតិមិនរាប់រងកាត់កាល់ចោលទៀតហេតុអីតាមបាច់ត្រូវចរចាជាមួយនឹងមនុស្សដែលលោកសំរៀងស៊ីពូលពាកមិញថាចងេងចងាងហើយដូចខ្មោចចូលនោះបាទខ្ញុំចង់ឲ្យច្រកទៅគាត់មួយខ្ញុំមិនចង់ឲ្យខ្មែរណាចាប់ទុកខ្មែរគ្នាឯងជាសត្រូវទេយើងត្រូវតែរកដំណោះស្រាយដោយសន្តិវិធីយើងត្រូវតែចោទចារឲ្យគាត់ចេញដោយស្ម័គ្រចិត្តទៅព្រោះគាត់នៅសល់ភាពថ្លៃថ្នូរបន្តិចនៅសល់កិត្តិយសតែបន្តិចគាត់ត្រូវតែឆ្លៀតឱកាសនឹងពលានការចោទចារដោយមានការមិនមែនអន្តរជាតិធ្វើត្រង់តែជាសាក់សីឯងអន្តរជាតិធ្វើជាអ្នកធានាធ្វើជាអាជ្ញាកណ្ដាលឲ្យធ្វើជាអ្នកធានាដូច្នេះគាត់មិនត្រូវភ័យទេបើយើងបើកផ្លូវឲ្យគាត់ចេញអន្តរជាតិកធានាសវត្ថិភាពរបស់គាត់ធានាសេរីភាពរបស់គាត់ឲ្យគាត់ទុកលុយគាត់បានមួយចំនួនទៅឲ្យលុយនេះបានមកពីការលួចជាតិយើងមិនទៅរករឿងគាត់ទេគាត់បំផ្លាញជាតិច្រើនណាស់គាត់ធ្វើបាបព្រះច្រើនណាស់គាត់ប្រមូលលុយបានច្រើនណាស់តែយើងទុកឲ្យគាត់យកលុយប្រើប្រាស់លុយមួយចំណាយចោលណាអាលុយដែលគាត់បានប្រមូលបានពីការលួចជាតិបំផ្លាញជាតិលួចជាតិនេះគាត់ទុកមួយចំណាយចោលដូច្នេះនឹងជាការធានាចរចាឲ្យគាត់ចុះចេញដោយសន្តិវិធីដើម្បីធានាកុំឲ្យមានការបង្ហូរឈាមរវាងខ្មែរនិងខ្មែរអ្វីដែលយើងធ្វើទាំងអស់ហ្នឹងគឺចង់ឲ្យយើងមានការនិយាយគ្នាស្រុះស្រួលគ្នាជៀសវាងការបង្ហូរឈាមនឹងហើយអ្វីដែលខ្ញុំចង់បានតាមរយៈការចរចាបាទលោកសំរងស៊ីកាលពីសប្តាហ៍មុននេះខ្ញុំបានសម្ភាសចង់បានយោបល់ទស្សនៈរបស់អ្នកវិភាគនយោបាយម្នាក់គឺលោកយ៉ងសង្គមាថ្មីត្បិតតែលោកជាមន្ត្រីជាន់ខ្ពស់មួយរូបនៃគណៈបក GDP គឺគណៈបកប្រជាធិបតេយ្យមូលដ្ឋានក៏ប៉ុន្តែលោកក៏ជាអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយមួយរូបដែលលោកកែមលីកាលតាំងពីលោកនៅមានជីវិតម្ល៉េះតែងតែចាត់ទុកថាជារៀមច្បងតាក់ទងទៅក្នុងរឿងចរចាជាមួយលោកសំរងស៊ីនេះលោកបណ្ឌិតយ៉ងសង្គមាបានមានប្រសាសន៍បែបនេះថាគណៈបកប្រឆាំងនឹងមានជំហរម្ដងក្តៅម្ដងត្រជាក់រៀងលឹបលលឹបលលឹបលដូច្នេះហើយបានជាមិនអាចចរចាអីជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលោកថាឬមួយក៏ដើរតួក្តៅឲ្យក្តៅតែរហូតតែម្ដងឬមួយក៏បើថាតិចឲ្យតិចតែម្ដងដល់ម្ដងតិចម្ដងក្តៅហើយលឹបលោលឹបលោអញ្ចឹងហើយបានជាធ្វើឲ្យមានការប្រេះឆាហើយថ្ងៃនេះក៏យើងបានឮសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរលោកថាបើសិនជាចាត់ទុកលោកថាជាមនុស្ស
អន់ចាត់ទុកលោកជាមនុស្សមានតម្លៃគ្រប់គ្រាន់តើមកចរចាជាមួយលោកទៅអីបើសិនជាលោកជាមនុស្សអន់នឹងដូច្នេះតើហើយលោកក៏បានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏មានប្រសាសន៍ទៀតដែរថាគ្មានពេលណាមួយដែលអាចមានចរចាក្រោមការអន្តរាគមន៍ក្រោមការធានាពីអន្តរជាតិដូចជាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជាលើកទី2នឹងគ្មានឡើយតើនឹងមានច្រកចេញបែបណាទៅដែរលោកសំរងស៊ីនៅពេលដែលលោកឮប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបែបនេះហើយថាទី1កុំចាត់ទុកថាលោកជាមនុស្សអន់បែបហ្នឹងអញ្ចឹងចរចាធ្វើអីជាមួយមនុស្សអន់ទី2ទៀតគ្មានទេការចរចាក្រោមខ្សែភ្នែកអន្តរជាតិក្រោមការជ្រោមជ្រែងរបស់អន្តរជាតិជំរឿនណាដែលលោកអាចយកមកធ្វើបានបើសិនជាលោកឆ្លើយតបទៅរកដំណោះស្រាយចំពោះអ្វីដែលលោកហ៊ុនសែនបានប្រកាសថ្ងៃនេះបាទយើងបាននិយាយហើយអបាញ់បាញ់នេះចរចានឹងអាស្រ័យលើប្រតិបត្តិហើយប្រតិបត្តិមានតែពីរដូចខ្ញុំលើកឡើងអបាញ់មិញឬមួយឲ្យលោកហ៊ុនសែនចុះចេញដោយខ្លួនឯងដោយស្ម័គ្រចិត្តដោយសន្តិវិធីពេលនេះឬមួយក៏គាត់នៅក្រាញអំណាចជាតិនឹងគាត់នឹងប្រឈមមុខណាប្រឈមមុខស្ថានភាពកាន់តែក្តៅឡើងក្តៅខ្លាំងក្តៅឡើងហើយក្នុងជួរកងកម្លាំងប្រដាប់អាវុធក្នុងជួរគណៈបកគាត់នឹងក៏មានមនុស្សមិនសប្បាយចិត្តដែរពីព្រោះក្នុងជួរគណៈបកប្រជាជនមានអ្នកស្រឡាញ់ជាតិច្រើនណាស់ហើយគេឃើញថាលោកហ៊ុនសែននឹងគាត់ធ្វើជ្រុលហួសហេតុគាត់បំផ្លាញជាតិគាត់ធ្វើបាបប្រជារាគាត់បំផ្លាញតតិប្រជាធិបតេយ្យគាត់ធ្វើឲ្យខូចខាតប៉ះពាល់ដល់កិត្តិយសប្រទេសកម្ពុជាក្រុមជួរគណៈបកប្រជាជននឹងក៏គេមានការយល់ដឹងខ្ពស់ដែរព្រមតែគេមិនហ៊ាននិយាយហើយថែមទាំងសម្ពាធពីអន្តរជាតិថែមទៀតបន្តិចម្ដងបន្តិចម្ដងយើងនឹងឃើញហើយវាកាន់តែក្តៅឡើងក្តៅឡើងពេលហ្នឹងលោកហ៊ុនសែនត្រូវតែគេបណ្ដេញត្រូវតែចុះដល់គេបង្ខំឥឡូវហ្នឹងចុះស្រួលស្រួលខ្ញុំបើកផ្លូវឲ្យប៉ុណ្ណឹងគឺគាត់មិនព្រមស្ដាប់គាត់មិនព្រមយកទៀតអានឹងស្រែងគាត់ចាស់អានឹងវាស្នារបស់គាត់ទៅជាយ៉ាងម៉េចគាត់ទទួលខុសត្រូវខ្លួនឯងទៅបាទសូមអរគុណលោកសំរងស៊ីដែលបានផ្ដល់សម្ភារដល់អាស៊ីសេរីនេះវេលានេះបាទខ្ញុំបាទសូមជម្រាបលាបានលោកនាងជាទីមេត្រីសហភាពសហជីពកម្ពុជាឬហៅកាត់ថា CCU ជំរុញឲ្យអ្នកនយោបាយគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងបន្ទន់អេរយាបតចរចាគ្នារោគ